بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله យើងចូលដល់ហាឌីសទី333តទៅទៀតនៅក្នុងគីតាបនេះយើងដល់ហាឌីសអានអ៊ីប្នឧមាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាកាលកានតតះទីអ៊ីមរ៉ាតុនវគុនតអ៊ូហ៊ីប៊ូហាវកានអ៊ូម៉ារយ៉ាក្រហូហាហ្វកាលលីតលិកហាហ្វអបៃតហ្វអតាអ៊ូម៉ារអានណប៊ីយ៉ាសលឡាឡោះអាឡៃហ៊ីវសលឡាំហ្វាកររ៉ាដាលិកឡាហ្វកាលអានណប៊ីយ៉ាសលឡាឡោះអាឡៃហ៊ីវសលឡាំតលិកហាអរវ៉ាហូអាប៊ូដាវូដវិទ្រមីឌីយើងមើលនៅក្នុងហាឌីសនេះតើណាប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់អ្វីខ្លះដល់សហាបតម្នាក់ដែលគាត់មិនព្រមតាមការបង្កប់ប្រើរបស់ឪពុករបស់គាត់ទេយ៉ាងអញ្ចឹងណាប៊ីនិយាយទៅកាន់គាត់នេះអ្វីខ្លះយើងជួយមើលនៅក្នុងហាឌីសនេះណាអំពីអ៊ីប្នុអ៊ុមាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាគាត់បាននិយាយថាកានតតះទីអ៊ីមរ៉ាខ្ញុំមានប្រពន្ធម្នាក់វកុនតអ៊ុហ៊ីប៊ូហាដែលខ្ញុំស្រឡាញ់នាងជាខ្លាំងវកានអ៊ុមរយក្រហូហាតែអ៊ុមរគាត់មិនពេញចិត្តនឹងស្ត្រីម្នាក់នឹងទេចង់និយាយថាឪពុកក្មេកមិនចូលចិត្តកូនប្រសាស្រីនឹងទេដោយសារបញ្ហាអ្វីមួយអាចថាមកពីបញ្ហាអក្លរឬក៏អតចរៈរបស់កូនប្រសាស្រីគាត់ឬក៏យ៉ាងម៉េចណាអីគឺឪពុកក្មេកនេះគាត់មិនពេញចិត្តចំពោះកូនប្រសាស្រីនឹងទេតែកូនរបស់គាត់បង្កើតប្រុសនេះណាគឺគាត់ឆ្លងប្រពន្ធគាត់ជាខ្លាំងអានេះគាត់ប្រាប់ទេណាវកុនតអ៊ុហ៊ីប៊ូហាតទៅទៀតហ្វកាលលីតលិកហានៅពេលនោះគាត់ក៏បាននិយាយមកក្នុងមកខ្ញុំថាចូលអ្នកលែងប្រពន្ធរបស់អ្នកចុះចង់និយាយថាឪពុកប្រាប់កូនខ្លួនឯងបង្កើតនេះឲ្យកូនលែងប្រពន្ធចោលទៅកុំយកធ្វើជាប្រពន្ធទៀតដោយសារតែអ៊ុមាររ៉ាឌីយ៉ាឡោះអានហ៊ូជាឪពុកនេះគាត់យល់ឃើញថាស្ត្រីម្នាក់ដែលជាភរិយារបស់កូនបង្កើតគាត់ហ្នឹងចង់និយាយថាកូនប្រសាត្រូវជាកូនប្រសាស្រីរបស់គាត់ហ្នឹងណាមានអត្តចរិតមិនល្អអាចថាមកពីបង្កើតហ្នឹងឬក៏មកពីបង្កើតផ្សេងផ្សេងដែលជាឪពុកយល់ឃើញថាវាមិនល្អអញ្ចឹងឪពុកប្រាប់កូនឲ្យលែងប្រពន្ធនឹងចោលទៅតែប្តីនឹងស្រឡាញ់ប្រពន្ធអត់ព្រមទេ For away to ខ្ញុំក៏បដិសេធមានថាខ្ញុំអត់ព្រមធ្វើតាមឪពុកខ្ញុំទេមានន័យថាអាប់ដុលឡាហ៍នេះគាត់មិនតាមឪពុករបស់គាត់ដែលប្រើឲ្យគាត់លែងប្រពន្ធគាត់នឹងទេរបស់គាត់ក៏សារគាត់ស្រឡាញ់យ៉ាស្រឡាញ់ខ្លាំងពេកហ្វាតាអ៊ុមាររ៉ាឌីយ៉ាឡោះអានអ៊ុននប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំនៅពេលនោះអ៊ុមារដែលជាឪពុកនេះក៏បានក៏ទៅជួបនប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំហ្វាザការ៉ាហ្សាលិកឡាហើយក៏បាននិយាយរឿងរ៉ាវនឹងប្រាប់ដល់នប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំផងដែរចង់និយាយថារឿងរ៉ាវដល់គាត់ប្រើកូនរបស់គាត់ឲ្យលែងប្រពន្ធតែកូនមិនលែងតាមបំណងរបស់គាត់ដែលជាឪពុកនេះទេយ៉ានប៊ីអើតប្រាប់នប៊ីចឹងទៅណាហ្វកាលនប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំតលិកហានៅពេលហ្នឹងនប៊ីសឡាំមានប្រសាសន៍ថាចូលអ្នកលែងប្រពន្ធលែងនាងចោលទៅចង់និយាយថានប៊ីបានបង្កប់ប្រើអាប់ដុលឡោះដែលជាកូនរបស់សៃដណអ៊ុមរនេះឲ្យលែងទៅដោយសារឪពុកបង្កប់ប្រើឲ្យលែងទៅហើយមិនមែនមានន័យថាឪពុកគាត់ប្រើកូនឲ្យលែងប្រពន្ធចោលនឹងមិនមានមូលហេតុច្បាស់លាស់ណាមិនមានអ្វីជាសំអាងច្បាស់លាស់សោះតែនៅតែតែឲ្យលែងប្រពន្ធចោលតែតែឲ្យធ្វើប្រការនេះប្រការនោះអត់ទេគឺគាត់យល់ឃើញថាស្ត្រីម្នាក់ដែលជាកូនប្រសាររបស់គាត់នឹងមានចំណុចណាមួយដែលគាត់មិនពេញចិត្តអញ
អ្នកដែលលេងលើកឡើងនោះអាចថាមកពីបញ្ហាអត្តចរិតឬក៏សីលធម៌ឬក៏បញ្ហាផ្សេងផ្សេងវល្លោះអាឡាមដែលគាត់យល់ឃើញថាវាមិនល្អហើយគាត់ប្រើកូនរបស់គាត់ឲ្យលេងប្រពន្ធនឹងចោលតែប្រសិនបើឪពុកម្ដាយណាប្រាប់កូនឲ្យលែងប្រពន្ធនឹងមានមូលហេតុច្បាស់លាស់ណាមានមូលហេតុច្បាស់លាស់ហើយជាមូលហេតុរបស់កូននឹងទៅទៀតគឺកូននឹងត្រូវទៅតាមឪពុកម្ដាយនឹងហើយណាពីព្រោះនាវីសឡឡោហ្វអាឡៃហ៊ីវ៉ាសឡាមបានប្រាប់នៅក្នុងហាឌីសមួយបង្ហាញថាឲ្យស្ដាប់បង្គាប់ឪពុកម្ដាយស្ដាប់បង្គាប់ម្ដាយអញ្ចឹងកាលនេះគាត់យល់ឃើញថាកូនភាសាគាត់មិនល្អទេអញ្ចឹងត្រូវស្ដាប់បង្គាប់ឪពុកម្ដាយតែប្រសិនបើឪពុកម្ដាយនេះបង្កប់ប្រើកូនខ្លួនឯងឲ្យលែងប្រពន្ធដោយមិនមានមូលហេតុច្បាស់លាស់ទេមិនមានសាបមិនមានអ្វីមកជាសំអាងទេស្រាប់តែតែទេឲ្យលែងប្រពន្ធចោលគឺអត់តាមទេបើទោះបីជាឪពុកម្ដាយបង្កប់ប្រើឲ្យលែងក៏ដោយក៏អត់តាមដោយសារមិនមានមូលហេតុច្បាស់លាស់មិនមានមូលហេតុមិនមានអ្វីដែលជាសំអាងតែអញ្ចឹងគឺមិនតាមឪពុកម្ដាយរបស់ខ្លួននោះទេអញ្ចឹងនៅត្រង់កន្លែងនេះបង្ហាញថាការស្ដាប់បង្គាប់ឪពុកម្ដាយណាគឺចាំបាច់នៅលើកូនត្រូវតែតាមបើទោះបីជាប្រការនឹងកូនពេញចិត្តក៏ដោយកូនមិនពេញចិត្តក៏ដោយហើយវាជាប្រការល្អហើយជាប្រការដែលច្បាប់អ៊ីស្លាមបង្គាប់ប្រើនៅឧទាហរណ៍ប្រើលើប្រការអីមួយគឺកូនត្រូវតែធ្វើតាមនេះហើយអញ្ចឹងយើងមើលយើងវិលមកមើលក្នុងហាឌីសនេះវិញគឺសៃឌីណាUmar radiyallahu anhu នេះគាត់បង្កប់ប្រើកូនរបស់គាត់ឲ្យលេងតែកូនអត់លេងទេដោយសារកូនស្រឡាញ់ប្រពន្ធដល់ពេលមកប្រាប់នប៊ីសុលឡាមនប៊ីប្រាប់កូនណាឲ្យលេងប្រពន្ធចោលទៅដោយសារអីដោយសារតែឪពុកនេះប្រើកូនឲ្យលេងហើយអញ្ចឹងបង្ហាញថាការស្ដាប់បង្កប់ពុកម្ដាយគឺធំធេងមែនទែនរហូតដល់អល់ឡោះស៊ុបហានាហូវតាឡាបានបង្កប់ប្រើនៅក្នុងអល់កុរអានតទៅទៀតណាឲ្យស្ដាប់បង្កប់ពុកម្ដាយនិងលើប្រការល្អតែបើសិនណាមិនមែនជាប្រការល្អទេឪពុកម្ដាយប្រើឲ្យធ្វើប្រការខុសឆ្គងគឺអត់តាមទីឡាតអតលីមខ្លូគិនហ្វីម៉ាអាសៀតិលខាលិកនប៊ីសល្លឡោហ្វអាឡៃហ្សាំប្រាប់យ៉ាងយើងយ៉ាងដូចនេះអញ្ចឹងដល់ពេលដែលនប៊ីសល្លឡោហ្វអាឡៃហ្សាំប្រាប់អាប់ឌុលឡោះដែលជាកូនឲ្យលេងក៏គាត់លេងតាមអ្វីដែលនប៊ីសល្លឡោហ្វអាឡៃហ៊ីវ៉ាសឡាំបង្កប់ប្រើអញ្ចឹងគាត់ក៏លេងប្រពន្ធរបស់គាត់ទៅهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته